បាទជម្រាបសួរលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាលោកគ្រូឈ្មោះរឿនរាសីមកពីវិទ្យាល័យប្រសីសុវត្តសាលារៀនចំនួនថ្មីហើយថ្ងៃនេះលោកគ្រូនឹងបង្រៀនបងប្អូនអំពីសំណួរហើយនឹងចម្លើយនៅក្នុងមេរៀនទី1អាតូមនិងម៉ូលេគុលដែលស្ថិតនៅក្នុងជំពូកទី1ទ្រឹស្ដីម៉ូលេគុលអាតូមហើយមេរៀនទាំងនេះគឺស្ថិតនៅក្នុងថ្នាក់ទី8បាទអញ្ចឹងដើម្បីស្វែងយល់ថាតើសំណួររបស់យើងមានសំណួរដូចម្តេចខ្លះនិងចម្លើយដូចម្តេចខ្លះដូច្នេះយើងនឹងចូលទៅកាន់សំណួរទាំងអស់គ្នាតែម្ដងបាទអញ្ចឹងចំពោះសំណួរទី1ចំពោះសំណួរទី1គឺគេសួរថាចូលឲ្យនិយមន័យអាតូមហើយនិងម៉ូលេគុលមានន័យថាអាតូមនឹងតើយើងអាចឲ្យនិយមន័យរបស់វាបានដូចម្តេចហើយម៉ូលេគុលតើយើងអាចឲ្យនិយមន័យរបស់វាដូចម្តេចហើយតើវាអាចខុសគ្នាយ៉ាងម៉េចខ្លះបាទអញ្ចឹងចម្លើយចម្លើយអាតូមគឺជាភាគល្អិតតូចបំផុតនៃរូបធាតុដែលមិនអាចបំបែកជាសារធាតុងាយតទៅទៀតបានដូច្នេះនេះគឺជានិយមន័យអាតូមមានន័យថាជាភាគល្អិតដែលតូចបំផុតអញ្ចឹងអាចនិយាយបានថាអ្វីគ្រប់យ៉ាងនេះគឺសុទ្ធតែបង្កឡើងពីអាតូមតែម្ដងពីព្រោះអីអាតូមនេះគឺជាភាគល្អិតដែលតូចបំផុតជាងគេបាទចំណែកឯម៉ូលេគុលវិញនោះគឺជានិយមន័យរបស់វាមានន័យថាជាប្រភេទគីមីដែលផ្សំឡើងពីអាតូមមួយឬច្រើនប្រភេទចងសម្ព័ន្ធគ្នាដូច្នេះមានន័យថាទាល់តែមានអាតូមវាចងសម្ព័ន្ធជាមួយគ្នាទើបអាចបង្កើតបានទៅជាម៉ូលេគុលអញ្ចឹងអ្វីដែលខុសគ្នាគឺយើងអាចមើលបានថានេះឧទាហរណ៍ដូចចំពោះអាតូមដែកណាអាតូមដែកគឺនេះគេនេះឃើញមានរង្វង់តែមួយទេអញ្ចឹងរង្វង់មួយហ្នឹងហើយគឺតំណាងឲ្យអាតូមមួយអូខេដែលឡែកចំពោះម៉ូលេគុលមួយនេះវិញ HPO គឺជាម៉ូលេគុលរបស់ទឹកអញ្ចឹងម៉ូលេគុលរបស់ទឹកបើសិនជាយើងមើលមកគឺវាមាននេះរង្វង់មូលពណ៌ក្រហមនេះមួយហើយនិងពណ៌សនេះពីរដែលពណ៌ក្រហមនេះគឺតំណាងឲ្យអុកស៊ីហ្សែនហើយពណ៌សសងខាងនេះគឺតំណាងឲ្យអ៊ីដ្រូសែនដូច្នេះហើយមានន័យថាពេលដែលមានអាតូមវាផ្សំបញ្ចូលគ្នាបែបនេះអានឹងគឺយើងអាចនិយាយបានថាវានឹងហើយគឺជាម៉ូលេគុលតែម្ដងបាទអញ្ចឹងសរុបមកគឺវាខុសគ្នាប៉ុណ្ណឹងចំពោះអាតូមនិងម៉ូលេគុលអាតូមគឺវាជាសារធាតុតូចបំផុតដែលគេអាចបែកបានប៉ុន្តែបើម៉ូលេគុលវិញគឺវាផ្សំឡើងពីអាតូមច្រើនប្រភេទហើយម៉ូលេគុលនេះបើសិនជាគេចង់បំបែកគឺអាចបំបែកបានណាឧទាហរណ៍ដូចម៉ូលេគុលទឹកអញ្ចឹងបើសិនជាគេចង់បំបែកគឺវានឹងបំបែកបានទៅជាអ៊ីដ្រូសែនហើយនិងអុកស៊ីសែននេះតែម្ដងប៉ុន្តែបើសិនជាអាតូមដែកវិញគឺគេមិនអាចបំបែកវាទេគឺវានៅតែជាអាតូមមួយនឹងដដែលបាទអញ្ចឹងនេះគឺជាចម្លើយសម្រាប់សំណួរទី1របស់យើងបាទអញ្ចឹងចូលមកកាន់សំណួរទី2របស់យើងសំណួរទី2សួរថាតើម៉ូលេគុលដែលផ្សំឡើងដោយអាតូម2ហៅថាអ្វីផ្សំឡើងដោយអាតូម3ហៅថាអ្វីបាទអញ្ចឹងម៉ូលេគុលយ៉ាងដឹងហើយតើតែមានអាតូមច្រើនប្រភេទផ្សំបញ្ចូលគ្នាទើបអាចក្លាយជាម៉ូលេគុលបានប៉ុន្តែចុះបើសិនជាផ្សំឡើងដោយអាតូមតែ2ប្រភេទតើគេឲ្យឈ្មោះថាជាម៉ូលេគុលអ្វីហើយបើសិនជាផ្សំឡើងដោយអាតូម3ប្រភេទតើគេឲ្យឈ្មោះថាម៉ូលេគុលអ្វីបាទអញ្ចឹងដើម្បីដឹងថាតើចម្លើយវាយ៉ាងដូចម្តេចគឺយើងនឹងមើលទាំងអស់គ្នាតែម្ដងបាទអញ្ចឹងចម្លើយចំពោះម៉ូលេគុលដែលផ្សំឡើងដោយអាតូម2គឺគេហៅថាម៉ូលេគុលឌីអាតូមដោយឡែកចំពោះម៉ូលេគុលដែលផ្សំឡើងដោយអាតូម3គេហៅឈ្មោះថាវាជាម៉ូលេគុលត្រីអាតូមបាទអញ្ចឹងយើងអាចចំណាំបានណាពាក្យថា DD ណាពាក្យថា DD គឺមានន័យថា2នឹងឯង
អញ្ចឹងហើយបានជាម៉ូលេគុលដែលផ្សំឡើងដោយអាតូម2គឺយើងឲ្យឈ្មោះថាជាម៉ូលេគុលឌីអាតូមដោយឡែកចំពោះម៉ូលេគុលដែលផ្សំឡើងដោយអាតូម3វិញគឺយើងឲ្យឈ្មោះថាជាម៉ូលេគុលទ្រីអាតូមអញ្ចឹងយើងអាចចំណាំទៅពាក្យនេះមិនមែនប្រើតែក្នុងគីមីទេសូម្បីតែប្រភេទមុខវិជ្ជាផ្សេងទៀតអាចជារូបអាចជាជីវៈឬក៏គណិតវិទ្យាអីក៏ដូចនិយាយរួមទៅខាងផ្នែកវិទ្យាសាស្ត្រចំពោះផ្នែកវិទ្យាសាស្ត្រនេះពាក្យ DD ហ្នឹងគឺមានន័យថា2ដែលចេញមកពីភាសារបស់ក្រិចត្រីត្រីហ្នឹងគឺមានន័យថា3ក៏ចេញមកពីភាសារបស់ក្រិចដូចគ្នាដែរបាទអញ្ចឹងជាឧទាហរណ៍នេះម៉ូលេគុលឌីអាតូមម៉ូលេគុលឌីអាតូមឃើញហ៎គឺវាមានអាតូម2គឺមាន O ទាំងអស់ចំនួន2អញ្ចឹងកាលណាមានអាតូមតែ2អញ្ចឹងគឺយើងឲ្យឈ្មោះថាឌីអាតូមហើយបន្លែចំពោះម៉ូលេគុលទឹកវិញគឺយើងមើលទៅគឺជាម៉ូលេគុលត្រីអាតូមមូលហេតុគឺដោយសារតែក្នុងហ្នឹងគឺមានអាតូមចំនួនទាំងអស់3មានអាតូមអុកស៊ីហ្សែនចំនួន1ហើយនិងមានអាតូមអ៊ីដ្រូសែននេះចំនួន2អញ្ចឹងសរុបមក3អពនពនប្រយ័ត្នច្រឡំកន្លែងកន្លែងនេះគេនិយាយចំនួនអាតូមគឺគេអត់សំដៅទៅលើចំនួនប្រភេទរបស់វាគឺគេនិយាយចំនួនអាតូមតើមានអាតូមចំនួនប្រមាណអញ្ចឹងអានេះបើយើងនិយាយប្រភេទវាមានតែ1ឯងចំពោះមួយគាត់ឌីអាតូមមួយនេះប៉ុន្តែចំនួនអាតូមវាមាន2ដូច្នេះគឺគេឲ្យឈ្មោះថាជាម៉ូលេគុលឌីអាតូមដោយឡែកម៉ូលេគុលត្រីអាតូមក៏ដូចគ្នាដែរអាតូមទាំងអស់ចំនួន3ប៉ុន្តែបើសិនជាយើងគិតពីប្រភេទរបស់វាវិញគឺមានតែ2ប្រភេទតែបើគិតពីអាតូមគឺចំនួនទាំងអស់3អាតូមដូច្នេះយើងឲ្យឈ្មោះថាជាម៉ូលេគុលត្រីអាតូមដូច្នេះហើយសរុបមកណាមានន័យថាបើសិនជាយើងឃើញម៉ូលេគុលរបស់ម៉ូលេគុលហ្នឹងមានអាតូមចំនួនប្រមាណគឺយើងឲ្យឈ្មោះតាមហ្នឹងអាតូមមួយក៏វាមានពាក្យរបស់វាដែរគឺគេឲ្យឈ្មោះថាម៉ូលេគុលម៉ូណូអាតូមចឹងទៅហើយបើសិនជាមានអាតូម2បែបនេះគឺគេឲ្យឈ្មោះថាម៉ូលេគុលឌីអាតូមហើយបើសិនជាមានអាតូម3ត្រីអាតូមអាតូម4តេត្រាអាតូមឬក៏5ប៉ងតាអាតូមអីចឹងទៅប៉ុន្តែគាត់ថាជាធម្មតាគឺគេនិយាយសំដៅលើមាន3ហ្នឹងបើសិនជាចាប់ពី4ឡើងទៅគឺយើងអាចប្រើពាក្យម្យ៉ាងថាប៉ូលីអាតូមតែម្ដងក៏បានដែរគឺមិនចាំបាច់ហៅតេត្រាប៉ងតាអីទេគឺយើងហៅប៉ូលីអាតូមយកតែម្ដងបាទអញ្ចឹងនេះគឺជាប្រភេទម៉ូលេគុលរបស់យើងបាទអញ្ចឹងយើងនឹងបន្តទៅសំណួរមួយទៀតអូខេបាទអញ្ចឹងចូលទៅសំណួរមួយទៀតគឺសំណួរលេខ3អញ្ចឹងសំណួរលេខ3គឺថាតើមានអាតូមចំនួនប៉ុន្មានប្រភេទក្នុងម៉ូលេគុលនីមួយនីមួយខាងក្រោមកគឺគេឲ្យរូបភាពមកបែបហ្នឹងហើយខគេឲ្យរូបភាពបែបហ្នឹងហើយកគឺគេឲ្យរូបភាពបែបហ្នឹងអញ្ចឹងថាតើវាមានអាតូមទាំងអស់ចំនួនប្រមាណនៅក្នុងហ្នឹងអញ្ចឹងគឺដើម្បីដឹងថាមានសំទោសមានចំនួនប្រមាណប្រភេទអញ្ចឹងគឺគេសួរប្រភេទណាបងប្អូនប្រយ័ត្នច្រឡំចំនួនអាតូមមិនមែនចំនួនអាតូមនោះគឺចំនួនប្រភេទមានន័យថាបើសិនជាអាតូមនឹងវាជាអាតូមដូចគ្នាគឺយើងចាប់យកវាតែមួយទេបើសិនជាខុសគ្នាអានឹងបានយើងញែកវាឧទាហរណ៍ដោយកនេះអញ្ចឹងកនេះអញ្ចឹងបើសិនជាយើងមើលអាតូមរបស់វាមាន3អាតូមក៏ពិតមែនប៉ុន្តែអានេះ O ហើយខាងចុងនេះក៏ O ដែរដូច្នេះបើសិនជាវាជា O ដូចគ្នាអានឹងគឺយើងចាត់ទុកថាប្រភេទតែមួយទេហើយនឹងមួយកណ្ដាលនេះគឺ C អញ្ចឹងមានន័យថាក្នុងហ្នឹងគឺអាតូមមានតែ2ប្រភេទទេណាមាន C ហើយនឹង O ប៉ុន្តែបើនិយាយចំនួនអាតូមគឺមាន3បាទអញ្ចឹងយើងនឹងមើលចំណាយវាទាំងអស់គ្នាតាមដោះអញ្ចឹងចំណាយកនេះគឺមាន2ប្រភេទឃើញទេចំណាយកគឺមាន2ប្រភេទ
គឺបែបនេះគឺមានអូនេះចំនួនមួយប្រភេទហើយនឹងកាបោននេះចំនួនមួយប្រភេទដូច្នេះកនឹងមានពីរប្រភេទហើយនេះគឺជាឧទាហរណ៍បន្ថែមទៀតមានន័យថាដូចម៉ូលេគុលទឹកអញ្ចឹងក៏មានអាតូមចំនួនពីរប្រភេទដូចគ្នាដែរអញ្ចឹងណាបាទអូខេហើយបន្តមកមុខនេះទៀតយើងមើលមកអូខេនេះចំពោះខវិញខវិញគឺមានតែមួយប្រភេទទេម៉ូលេគុលឌីអាតូមមែនប៉ុន្តែប្រភេទអាតូមហ្នឹងគឺមានតែមួយប្រភេទឯងគឺ N ទាំងពីរតែម្ដងហើយនេះគឺជាឧទាហរណ៍ផ្សេងផ្សេងទៀតចូលឧទាហរណ៍ផ្សេងទៀតនេះបើសិនជាយើងមើលមកនេះ Chlor អញ្ចឹង Chlor ទាំងពីរអញ្ចឹងគឺវាប្រភេទតែមួយឯងវាដូចគ្នាវាអត់ខុសគ្នាទាល់តែខុសគ្នាឬក៏ការតាំងនិមិត្តសញ្ញារបស់វាតាំងខុសគ្នាអានឹងបានយើងចាត់ទុកថាវាជាប្រភេទអាតូមផ្សេងគ្នាបាទដែលឡែកចំពោះកវិញគឺមានទាំងអស់3ប្រភេទយើងមើលមិនឃើញបីនេះគឺយើងមើលមកនេះគឺនេះ H H ទាំងអស់ H មានទាំងអស់6អាតូមអាតូមអ៊ីដ្រូសែនមានទាំងអស់6ហើយអាតូមកាបូនមានទាំងអស់2ហើយអាតូមអុកស៊ីសែនមាន1អញ្ចឹងសរុបទៅបើយើងគិតចាត់ទុកជាប្រភេទដូចគ្នាគឺ H នេះមាន1ប្រភេទ C 1ប្រភេទហើយ O 1ប្រភេទដូច្នេះសរុបមកគឺមានទាំងអស់តែ3ប្រភេទទេប៉ុន្តែបើសិនជាយើងរាប់ចំនួនអាតូមវិញអានឹងបានយើងរាប់តាមសរុបទាំងអស់អានេះមាន H នេះមាន6 C មាន2ទៀត8ហើយ O ទៀត9អញ្ចឹងតែមាន9អាតូមអញ្ចឹងបើសិនជាយើងនិយាយពីចំនួនអាតូមណាប៉ុន្តែបើសិនជាយើងនិយាយពីប្រភេទវិញគឺមានតែ3ប្រភេទទេហើយនេះក៏ជាឧទាហរណ៍ផ្សេងទៀតដែរធ្វើបើតែឧទាហរណ៍ខាងក្រោមនេះគេមិនបានដាក់ថាម៉ូលេគុលឬក៏អាតូមមួយណាតំណាងឲ្យធាតុមួយណាក៏ដោយប៉ុន្តែយើងអាចមើលពណ៌របស់វាបាននេះពណ៌សដូចគ្នាអញ្ចឹងបើសិនជាពណ៌សដូចគ្នាបែបហ្នឹងគឺមានន័យថាវាហ្នឹងគឺជាអាតូមតែមួយប្រភេទទេហើយខ្មៅដូចគ្នាគឺតែមួយប្រភេទដូចគ្នាហើយនេះក្រហមមួយប្រភេទដែរអញ្ចឹងមានថាក្នុងហ្នឹងគឺមាន3ប្រភេទដូចគ្នាហើយបងប្អូនក៏អាចមើលបានដែរថាតើមានប្រភេទម៉ូលេគុលណាទៀតមានប្រមាណប្រភេទនៃអាតូមដែលមានក្នុងហ្នឹងគឺយើងអាចមើលតាមជាក់ស្ដែងហើយពេលខ្លះសំណួរខ្លះគឺគេមិនចាំបាច់សរសេរជាទម្រង់ម៉ូលេគុលបែបហ្នឹងក៏បានជួនកាលគេអាចសរសេរតែជានិមិត្តសញ្ញាក៏បានដូចគ្នាដែរឧទាហរណ៍ដូចទឹកអញ្ចឹងគេសរសេរតែ H2O ក៏យើងអាចមើលដឹងដែរក្នុងហ្នឹងគឺមាន H ចំនួន2ហើយមាន O ចំនួនមួយប៉ុន្តែបើសិនជាយើងនិយាយពីប្រភេទគឺមានពីរប្រភេទអីចឹងទៅអូខេអញ្ចឹងអាហ្នឹងគឺយើងមើលបែបហ្នឹងបាទអញ្ចឹងយើងនឹងទៅសំណួរមួយទៀតដែលជាសំណួរទី4បាទអញ្ចឹងសំណួរទី4សំណួរទី4គឺគេឲ្យយើងហ្នឹងរៀបរាប់ចំនួនអាតូមប្រភេទនីមួយនីមួយដែលមាននៅក្នុងម៉ូលេគុលខាងក្រោមក H2SO4 ដែលជាអាស៊ីតសូហ្វ្យូរិកហើយ COP ពីម៉ូលេគុលកាបូនឌីអុកស៊ីតហើយនឹង3ម៉ូលេគុលមេតានអញ្ចឹងទៅអូខេអញ្ចឹងសំណួរកាលនេះខុសពីមុនខុសត្រង់ថាម៉េចគឺគេឲ្យយើងហ្នឹងគឺរាប់ចំនួនអាតូមប្រភេទនីមួយនីមួយក្នុងហ្នឹងបើសិនជាយើងមើលទៅយើងនឹងឃើញហើយថាតើក្នុងហ្នឹងមានអាតូមប្រមាណប្រភេទហើយសំណួរគេចង់ដឹងថាអាប្រភេទមួយមួយហ្នឹងតើមានអាតូមប្រមាណឧទាហរណ៍ដូចកនេះអញ្ចឹងអាស៊ីតសូហ្វ្យូរិកកបើសិនជាយើងនិយាយពីប្រភេទយើងមើលមកគឺប្រភេទអាតូមដែលមាននៅក្នុងនេះមានទាំងអស់3មាន H មាន S ហើយនឹង O ប៉ុន្តែបើសិនជាយើងនិយាយក្នុងប្រភេទ H នេះមានអាតូមប្រមាណគឺមាន2អញ្ចឹងទៅហើយ S ប្រភេទ S នេះមានអាតូមប្រមាណមាន1អញ្ចឹងទៅហើយប្រភេទ O មានអាតូមប៉ុន្មានគឺមាន4អញ្ចឹងទៅអញ្ចឹងអាហ្នឹងគឺសំណួររបស់យើងគឺគេចង់សួរបែបហ្នឹងប្រភេទមួយមួយហ្នឹងតើមានអាតូមចំនួនប្រមាណបាទអញ្ចឹងយើងនឹងមើលចម្លើយវាទាំងអស់គ្នាតែម្ដង
បាទអញ្ចឹងចម្លើយកចំពោះប្រភេទ hydrogen គឺមានអាតូមទាំងអស់ចំនួន2ហើយ spontor ប្រភេទ spontor វិញមានអាតូមចំនួន1ហើយប្រភេទ oxygen វិញមានអាតូមចំនួន4ហើយនេះបើសិនជាយើងមើលទៅនេះគឺជាការតាំង molecule របស់វាគំរូ molecule របស់វាគឺបែបហ្នឹងសសនេះគឺជា hydrogen ហើយដែលមានចំនួន2ហើយពណ៌នេះរាងក្រហមនេះគឺជា oxygen ដែលមានចំនួន4ហើយដោយឡែកចំពោះពណ៌លើនេះគឺតំណាងឲ្យ spontor អញ្ចឹងទៅអញ្ចឹងយើងមើលតាមហ្នឹងបាទដោយឡែកចំពោះសំណួរខវិញបើសិនជាយើងគិតពីប្រភេទវាមាន2ប្រភេទមាន carbon ហើយនិង oxygen ចំពោះប្រភេទ carbon មានទាំងអស់2អញ្ចឹងធ្វើម៉េចបានឃើញ2នេះដោយសារតែគេដាក់លេខ2នៅពីមុខនេះកាន់តែគេដាក់លេខ2នៅពីមុខនេះអត្ថន័យរបស់វាគឺមានន័យថា molecule COP នេះមានចំនួនទាំងអស់2នេះនេះដោយគំរូតាំងដែលលោកគ្រូដាក់ឲ្យនេះអញ្ចឹងគំរូនេះមួយអាហ្នឹងគឺតំណាងឲ្យ molecule carbon dioxide មួយហើយនេះ molecule carbon dioxide មួយទៀតអញ្ចឹងមានទាំងអស់2 molecule carbon dioxide ដែលគេសរសេរហ្នឹងគឺអត្ថន័យរបស់វាគឺបែបហ្នឹងអញ្ចឹងបើសិនជាយើងរាប់មកគឺមាន carbon ទាំងអស់ចំនួន2ហើយ oxygenក្នុង carbon dioxide មួយមាន2ហើយដោយសារតែវាមាន2 molecule អញ្ចឹងវាឡើង4អញ្ចឹងទៅអញ្ចឹងយើងឆ្លើយតាមហ្នឹងអញ្ចឹង carbon គឺមានចំនួន2អាតូមហើយ oxygen មានចំនួនទាំងអស់គឺ4អាតូមបាទចំពោះសំណួរកោវិញចំពោះសំណួរកោវិញគឺ3 molecule មេតានហើយនេះគឺជាគំរូតាំង molecule មេតានដែរ C នៅកណ្ដាលហើយ H ដែលជា hydrogen មានចំនួន4នៅសងខាងជុំវិញវាអញ្ចឹងទៅអញ្ចឹងអានេះគឺបើសិនជាយើងរាប់មើលមកបើសិនជាយើងគិតពីប្រភេទគឺប្រភេទរបស់វាគឺមាន2ប្រភេទមាន carbon ហើយនិង hydrogen ដែលឡែកចំពោះ carbon វាមានចំនួនទាំងអស់3អាតូមអញ្ចឹងទៅហើយ hydrogen ក្នុងនេះមាន4ប៉ុន្តែដោយសារតែមានមេគុណ3ទៀតអញ្ចឹងយើងយក4នេះគុណនឹង3មកអញ្ចឹងវា hydrogen គឺត្រូវស្មើនឹង12អញ្ចឹងយើងអាចរាប់តាមគំរូ molecule ក៏បាននេះ carbon អញ្ចឹង carbon សរុបមានទាំងអស់3បាទដល់ hydrogen អានេះ4បូកកន្លែងនេះ4ទៀត8ហើយបូកត្រង់កន្លែងនេះ4ទៀតអញ្ចឹងមានទាំងអស់គឺ12អញ្ចឹង hydrogen មាន12បាទអញ្ចឹងអានេះគឺគេសួររកចំនួនអាតូមប្រភេទមួយមួយអញ្ចឹងសំណួររបស់យើងវាអាចមានខុសផ្លាច់ពីគ្នាអញ្ចឹងពេលខ្លះគេសួរមានចំនួនអាតូមប្រមាណអាហ្នឹងគឺយើងរាប់សរុបបញ្ចូលគ្នាទាំងអស់តែបើគេសួរមានអាតូមប្រមាណប្រភេទយើងមើលអាណាដូចគ្នាអញ្ចឹងទៅតែបើសិនជាគេសួរថាក្នុងប្រភេទមួយមួយមានអាតូមចំនួនប្រមាណអាហ្នឹងគឺយើងបែងចែកទៅតាមជាក់ស្ដែងតាមអញ្ចឹងទៅបាទអញ្ចឹងនេះគឺជាសំណួរទី4របស់យើងដូច្នេះយើងចូលទៅសំណួរទី5តែម្ដងសំណួរទី5សំណួរសួរថាតើម៉ូលេគុលខាងក្រោមមួយណាដែលមានអាតូមច្រើនជាងគេបាទអញ្ចឹងកន្លែងនេះគឺគេសួរថាមួយណាដែលមានអាតូមច្រើនជាងគេគេសួររកចំនួនអាតូមណាកន្លែងនេះអញ្ចឹងបើគេសួររកចំនួនអាតូមគឺយើងរាប់តែចំនួនអាតូមទៅបានហើយយើងអត់រាប់ប្រភេទណាអត់មើលថាអាណាមានប៉ុន្មានប្រភេទដែលសំខាន់រាប់អាក្របមូលៗដែលជាចំនួនអាតូមនឹងមានប្រមាណក៏បើយើងរាប់មកនេះមានទាំងអស់3គ្រាប់អូខេអញ្ចឹងមាន3អាតូមខបើសិនជាយើងរាប់មកមាន3គ្រាប់ដែរអញ្ចឹងមាន3អាតូមដែរហើយកូបើសិនជាយើងរាប់មើលមកអានេះមាន4មានទាំងអស់5គ្រាប់អូខេអញ្ចឹងមាន5អាតូមហើយខបើសិនជាយើងរាប់មកមានទាំងអស់4គ្រាប់អញ្ចឹងមានថាមានទាំងអស់4អាតូមដូច្នេះបើសិនជាយើងមើលមកពីករហូតដល់ខតើមួយណាដែលមានចំនួនអាតូមច្រើនជាងគេគឺប្រកាសជាកូនហើយព្រោះអីបើសិនជាយើងរាប់មកវាមានចំនួនអាតូមទាំងអស់រហូតដល់ទៅ5បាទអញ្ចឹងគឺយើងចម្លើយរបស់យើងគឺបែបហ្នឹងតែម្ដងម៉ូលេគុលដែលមានអាតូមច្រើនជាងគេនោះគឺជា
អសកូននេះហើយដែលមានចំនួនអាតូមទាំងអស់គឺ5ដែលម៉ូលេគុលរបស់វាគឺជាមេតាន CH4 បាទហើយនេះគំរូតាងម៉ូលេគុលរបស់វាគឺយើងតាងបានបែបហ្នឹងហើយមេតាននេះដែរវាជាប្រភេទហ្គាសមួយដែលយើងអាចប្រើក្នុងការចម្អិនម្ហូបអាហារអីក៏បានដែរពីព្រោះអានេះពេលដែលយើងដុតវាត្រូវភ្លើងអីគឺវានឹងឆាបឆេះបានល្អបាទអញ្ចឹងគឺសំណួរទី5របស់យើងគឺប៉ុណ្្នឹងបាទអញ្ចឹងយើងចូលទៅសំណួរទី6បន្តទៀតសំណួរទី6តើអាតូមនៃធាតុដូចគ្នានិងអាតូមនៃធាតុខុសគ្នាមានលក្ខណៈដូចម្ដេចបាទអញ្ចឹងបើសិនជាអាតូមនឹងវិធាតដូចគ្នាតើលក្ខណៈរបស់វាមិនដែរចុះបើធាតផ្សេងគ្នាតើលក្ខណៈរបស់វាមិនដែរបាទអញ្ចឹងចម្លើយរបស់យើងនោះគឺអាតូមនៃធាតដូចគ្នាគឺមានលក្ខណៈដូចគ្នាហើយអាតូមនៃធាតខុសគ្នាគឺមានលក្ខណៈខុសគ្នាហេតុអីបើសិនជាអាតូមដូចគ្នាមានន័យថាធាតបង្ករបស់វានឹងគឺដូចគ្នាមានប្រមាណគឺមានប៉ុណ្ណឹងដូចគ្នាឧទាហរណ៍ដូចអាតូមអុកស៊ីហ្សែនចុះអាតូមអុកស៊ីហ្សែនមានប្រូតុងទាំងអស់8ហើយនៅត្រង់ទាំងអស់8ហើយអេឡិចត្រុងនៅជុំវិញនឹងមានទាំងអស់8ដូចគ្នាហើយអាតូមអុកស៊ីហ្សែនផ្សេងទៀតឧទាហរណ៍ថាអាតូមអុកស៊ីហ្សែនដែលយើងកំពុងមើលនេះជាអាតូមអុកស៊ីហ្សែនដែលមាននៅក្នុងប្រទេសកម្ពុជារបស់យើងចុះហើយបើសិនជាយើងទៅយកអាតូមអ៊ីដ្រូសែនដែលមាននៅក្នុងសហរដ្ឋអាមេរិកឬក៏រុស្ស៊ីក៏ដោយគឺយើងយកមើលមកគឺនឹងមានប្រូតុងចង្អុលចំនួន8ហើយនៅត្រង់8ហើយនឹងអេឡិចត្រង់8អញ្ចឹងមានន័យថាគ្រឿងផ្សំរបស់វាគឺដូចគ្នាដូច្នេះនាំឲ្យលក្ខណៈរបស់វាក៏ដូចគ្នាទៅតាមនឹងដែរបាទដោយឡែកចំពោះអាតូមនៃធាតុខុសគ្នាមានលក្ខណៈខុសគ្នាមូលហេតុគឺដោយសារតែកាលណាអាតូមវាខុសគ្នាណាអញ្ចឹងអាធាតុបង្កខាងក្នុងខ្លួនវានឹងគឺខុសគ្នាដែរអញ្ចឹងកាលណាធាតុបង្កក្នុងខ្លួនវាខុសគ្នាមានដូចជាប្រូតុងណឺត្រុងអេឡិចត្រុងនឹងវាខុសគ្នាអញ្ចឹងលក្ខណៈគីមីរបស់វាពេលដែលវាទៅប្រតិកម្មក៏វាខុសគ្នាដែរគឺវាមិនអាចដូចគ្នាទេអញ្ចឹងគឺវាខុសគ្នាបានតាមរបៀបនឹងពីព្រោះអីអាតូមមួយមួយពេលណាដែលវាមានប្រតិកម្មជាមួយគ្នាគឺវាពាក់ព័ន្ធនឹងភាតអិតនៅខាងក្នុងខ្លួនវាពាក់ព័ន្ធនឹងអេឡិចត្រុងហើយនឹងប្រូតុងអីចឹងទៅឬក៏នៅត្រង់ខ្លះៗដែរបាទអញ្ចឹងបើសិនជាចំនួននឹងវាខុសគ្នាអញ្ចឹងពេលដែលវាប្រតិកម្មលក្ខណៈរបស់វាលឿនឬក៏យឺតខុសគ្នាហើយផលិតផលដែលទទួលបានក៏វានឹងខុសគ្នាទៅតាមនឹងដែរដូច្នេះហើយទៅអាតូមនៃធាតុខុសគ្នានឹងគឺលក្ខណៈរបស់វាគឺត្រូវតែខុសគ្នាតែម្ដងបាទអញ្ចឹងនេះចំពោះចម្លើយសំណួរទី6របស់យើងដែលឡាយចូលដល់សំណួរទី7វិញសំណួរទី7តើលោកចនដាល់តុនដែលបានលើកសំណើពីទ្រឹស្ដីអាតូមជនជាតិអ្វីហើយនៅឆ្នាំណាបាទចានេះវាពាក់ព័ន្ធជាមួយនឹងមេរៀនរបស់យើងដែលយើងធ្លាប់បានរៀនណាតើលោកចនដាល់តុនហ្នឹងជាជនជាតិអីគេហើយគាត់បានលើកពីសំណើទ្រឹស្ដីអាតូមហ្នឹងតើលើកឡើងនៅពេលណាដែរបាទអញ្ចឹងគឺយើងនឹងតាមដានទាំងអស់គ្នាតាមម្ដងអញ្ចឹងលោកចនដាល់តុនគឺជាជនជាតិអង់គ្លេសឬក៏យើងនិយាយអង់គ្លេសក៏បានដែរដែលគាត់បានលើកឡើងពីទ្រឹស្ដីអាតូមហ្នឹងគឺនៅក្នុងឆ្នាំ1803ហើយនេះគឺជារូបភាពរបស់គាត់បាទអញ្ចឹងគឺគាត់នឹងហើយគឺជាអ្នកលើកឡើងទ្រឹស្ដីអាតូមពីដំបូងប៉ុន្តែមិនដំបូងមកអស់ហើយណាបើយើងនិយាយពីទ្រឹស្ដីអាតូមដែលលើកឡើងដំបូងទាំងអស់គឺតាំងពីមុន400ឆ្នាំមុនគ្រិស្តសករាជដែលលើកឡើងដោយលោកឌីម៉ូក្រីតដែលឌីម៉ូក្រីតហ្នឹងគឺគាត់ជាទស្សនវិទូក្រិចប៉ុន្តែដោយសារតែពេលហ្នឹងគាត់លើកឡើងមែនប៉ុន្តែក្រោយមកទៀតគឺគេអាចបាននិយាយពីអាតូមតទៀតតដល់ឆ្នាំ1803ហ្នឹងទៅបានគេលើកឡើងឬក៏ជជែកពីអាតូមដោយលោកដាល់តុននេះបន្តទៀតហើយមូលហេតុដែលទុកឲ្យវាមានរយៈពេលយូរដល់ថ្នាក់ហ្នឹងនោះបើសិនជាយើងគិតទៅ400ឆ្នាំមុនគ្រិស្តសករាជរហូតដល់ឆ្នាំ1800នៃគ្រិស្តសករាជបើសិនជាយើងគិតទៅវា
ចូលដល់2200ឆ្នាំអញ្ចឹងទស្សនីយអាតូមគេលើកឡើង2200ឆ្នាំមុនហើយតទៅ2200ឆ្នាំក្រោយនេះទើបបានគេជជែកគ្នាពីវាអាហ្នឹងមូលហេតុគឺដោយសារអីដោយសារតែកាលពីមុនយើងដឹងហើយមនុស្សរបស់យើងភាគច្រើនគឺមានជំនឿទៅលើអាទិទេពមានជំនឿទៅលើព្រះរបស់ពួកគេដូច្នេះបើសិនជាអ្នកណានិយាយប៉ះពាល់ដល់ព្រះអ្នកណានិយាយប៉ះពាល់ដល់អាទិទេពរបស់ពួកគេនោះគឺនឹងមានទោសហើយដូច្នេះលោកឌីម៉ូក្រីតក៏ដូចគ្នាដែរគាត់និយាយថាអញ្ចឹងប៉ុន្តែដល់ពេលនិយាយទៅអ្នកជំនាញខ្លួនគាត់អត់មានអ្នកណាជឿទេពីព្រោះអីគឺគេជឿលើព្រះគាត់និយាយថាអ្វីគឺបានកើតឡើងពីអាតូមប៉ុន្តែព្រះអត់ថាអញ្ចឹងផងព្រះថាអ្វីគ្រប់យ៉ាងព្រះជាអ្នកបង្កើតដូច្នេះយើងប្រឆាំងនឹងព្រះអញ្ចឹងត្រូវមានទោសអត់បានទាំងការលើកទឹកចិត្តឲ្យថែមទាំងមានទោសទៀតប៉ុន្តែចូលដល់ឆ្នាំ1803និយាយរួមយើងអាចនិយាយបានថាកាត់ចាប់ពីឆ្នាំ1800មកអាហ្នឹងគឺវិស័យវិទ្យាសាស្ត្រគឺចាប់តាមរីកចម្រើនហើយពីព្រោះអីគឺមនុស្សរបស់យើងគឺជឿទៅលើវិទ្យាសាស្ត្រដោយសារតែវិទ្យាសាស្ត្រគឺវាអ្វីដែលប៉ិតគឺយើងអាចមើលឃើញប៉ិតប្រកបអាចដឹងប៉ិតប្រកបអត់មែនជាការសមសម័យបែបអរូបីទៀតទេអញ្ចឹងហើយគឺគេជឿវាអញ្ចឹងគឺគេធ្វើការស្រាវជ្រាវវិវត្តបន្តមករហូតដល់បច្ចុប្បន្ននេះគឺវិទ្យាសាស្ត្រកាន់តែរីកចម្រើនហើយទៅថ្ងៃក្រោយទៅគឺនឹងកាន់តែរីកចម្រើនជាងថ្ងៃនេះទៀតបាទអញ្ចឹងគឺបែបហ្នឹងអូខេអញ្ចឹងនេះចំពោះសំណួរទី7របស់យើងគឺយើងមានប៉ុណ្ណឹងដល់ថ្ងៃយើងចូលទៅសំណួរទី8តែម្ដងសំណួរទី8តើរូបធាតុបង្កឡើងដោយអ្វីបាទអញ្ចឹងរូបធាតុបង្កឡើងដោយអ្វីអញ្ចឹងយើងដឹងហើយណាយើងទៅតរៀនហើយដែររូបធាតុបង្កឡើងពីអ្វីបាទអញ្ចឹងយើងមើលចំណាយទាំងអស់គ្នាអញ្ចឹងរូបធាតុគឺបង្កឡើងដោយអាតូមពីព្រោះអាតូមវាជាភាគអត់តែទុយបំផុតដែលគេអាចបែកបានអញ្ចឹងអ្វីគ្រប់យ៉ាងគឺកើតចេញពីអាតូមទាំងអស់ហើយបើសិនជាយើងនិយាយទៅក្នុងអាតូមទៀតគឺមានទៀតមានអេឡិចត្រុងប្រូតុងហើយនិងណឺត្រុងទៀតដែលជាអ្នកបង្កើតអាតូមបន្តទៀតអញ្ចឹងណាអូខេបាទអញ្ចឹងសរុបទៅរូបធាតុគឺបង្កឡើងដោយអាតូមអូខេសំណួរទី9តើអ្នកណាជាអ្នកស្នើទฤษฎีអាតូមមុនគេបាទអញ្ចឹងទៅតែនិយាយមុនហ្នឹងណាអញ្ចឹងថាផ្លេចទៀតនឹងបាក់និយាយដែរបែបអញ្ចឹងណាអូខេអញ្ចឹងចម្លើយគឺលោកដេម៉ូក្រីតហ្នឹងឯងដែលគាត់បានស្នើទฤษฎีអាតូមមុនគេហើយនេះគឺជារូបភាពរបស់គាត់អញ្ចឹងការគាត់ស្នើគឺអត់ត្រូវបានគេទទួលស្គាល់ទេហើយថែមទាំងមានទោសទៀតដោយសារតែនិយាយខុសពីព្រះអីអញ្ចឹងទៅបាទអញ្ចឹងនេះវាគឺជាការឈឺចាប់មួយដែរដែលយើងនិយាយអ្វីដែលជាការពិតប៉ុន្តែវាទៅជាមានទោសមានអីអញ្ចឹងបាទអញ្ចឹងពិភពលោកនេះវាពេលខ្លះវាអាចនិយាយបានថាយុត្តិធម៌ដែរអញ្ចឹងយុត្តិធម៌ឬមិនយុត្តិធម៌អាហ្នឹងគឺវាស៊ីសងលើយើងហ្នឹងជាអ្នកធៀបទាវាអញ្ចឹងណាបើថាយើងឃើញជួបរឿងមួយអយុត្តិធម៌បើចាំឲ្យវាយុត្តិធម៌មករោយើងហើយយើងអង្គុយសងំស្គាមអាហ្នឹងក៏មិនងាយដែរវាតទៅយើងហ្នឹងទៅព្យាយាមរោដែរឧទាហរណ៍ថាអញ្ចឹងឧទាហរណ៍ថាដូចយើងបាត់ម៉ូតូអញ្ចឹងណាឧទាហរណ៍បើយើងបាត់ម៉ូតូហើយយើងអង្គុយចាំយើងអត់មានប្រាប់ណាគេអត់មានស្វាស្វែងចាំមើលណាគេរោម៉ូតូយើងអញ្ចឹងវាប្រកាសជាមិនអាចរកឃើញទេមែនទេតើតែយើងស្វាស្វែងដែរស្វាស្វែងមិនស្វាស្វែងទៅរោប៉ូលីសទៅរោខាងអាជ្ញាធរទៅរោអ្នកពាក់ព័ន្ធឬក៏អាចផុសជា Facebook អីខ្លះខ្លះអញ្ចឹងណាអញ្ចឹងអាហ្នឹងវាមានអ្នកជួយមានអ្នកតាមរោឲ្យយើងទៅអញ្ចឹងយើងនឹងអាចទទួលបានយុត្តិធម៌ទៅតាមដែរអាហ្នឹងយើងនិយាយចំពោះតែរឿងបាត់ម៉ូតូនៅមានរឿងផ្សេងផ្សេងជាច្រើនទៀតហ្នឹងយុត្តិធម៌វាកើតមានបានវាតរតែយើងនឹងទៀមទាដែរបាទអញ្ចឹងណាអូខេបាទអញ្ចឹងចំពោះសំណួរទី9គឺចម្លើយរបស់យើងគឺប៉ុណ្្នឹងទេបាទអញ្ចឹងយើងចូលទៅសំណួរទី10បន្តទៀតសំណួរទី10ហេតុអ្វីបានជាអាតូមដូចគ្នាមានលក្ខណៈនឹងម៉ាស់ដូចគ្នាបាទអញ្ចឹងយើងទៅបកស្រាយការពីមុនដែរក
កាន់ណាអាតូមដូចគ្នាលក្ខណៈរបស់វាគឺដូចគ្នាហើយម៉ាសរបស់វាក៏ដូចគ្នាដែរបាទអញ្ចឹងមូលហេតុគឺដោយសារអីដោយសារតែអាតូមដូចគ្នាគឺភាគអត់បង្ករបស់វាគឺដូចគ្នាហើយមានចំនួនស្មើគ្នាដូច្នេះនាំឲ្យម៉ាសរបស់វាលក្ខណៈរបស់វាក៏វាដូចគ្នាដែរឧទាហរណ៍ដូចអាតូមពីរនេះអញ្ចឹងនេះណាអាតូមពីរនេះនេះអេឡិចត្រូនទាំងអស់មាន6ដូចគ្នាហើយណឺត្រុងមានទាំងអស់6ប្រូតុងមានទាំងអស់6ដូចគ្នាទាំងអស់អញ្ចឹងលក្ខណៈរបស់វាគឺដូចគ្នាពេលដែលប្រតិកម្មបានអីគឺបាននឹងដូចគ្នាលឿនដូចគ្នាអីដូចគ្នាទាំងអស់អញ្ចឹងហើយបានលក្ខណៈរបស់វាហើយនឹងម៉ាស់របស់វាដូចគ្នាប៉ុន្តែកន្លែងនេះចង់បញ្ជាក់តិចដែរណាម៉ាស់របស់វាពេលខ្លះក៏អាចខុសគ្នាដែរប៉ុន្តែហ្នឹងតតែថ្នាក់ទី10បានយើងមានមេរៀនមួយដែលយើងនឹងជជែកគ្នាអំពីអ្វីដែលធ្វើឲ្យធាតុដូចគ្នាប៉ុន្តែមានម៉ាស់ខុសគ្នាបាទហ្នឹងគឺគេមានពាក្យបច្ចេកទេសភាសាបច្ចេកទេសក្នុងមេរៀនដែលយើងត្រូវរៀនតាមនៅពេលក្រោយទៀតបាទអញ្ចឹងប៉ុន្តែត្រឹមកម្រិតទី3របស់យើងយល់តែប៉ុណ្្នឹងសិនបានហើយគឺអាតូមនៃធាតុដូចគ្នាគឺលក្ខណៈរបស់វាគឺដូចគ្នាហើយម៉ាស់ក៏ដូចគ្នាដែរតែធាតុពិតมันប្រកបអញ្ចឹងណាអូខេអាហ្នឹងគាត់តែបញ្ជាក់ឲ្យយើងចាប់អារម្មណ៍តិចតែប៉ុណ្្នឹងទេអូខេអញ្ចឹងសំណួរទី10របស់យើងគឺប៉ុណ្្នឹងទេអញ្ចឹងយើងអាចបន្តទៅសំណួរទី11បន្តទៀតសំណួរទី11សំណួរទី11សួរថាហេតុអ្វីបានជាអាតូមធាតុផ្សេងគ្នាមានលក្ខណៈនឹងម៉ាស់ខុសគ្នាបើអញ្ចឹងវាមិនខុសអីពីអាតូមនៃធាតុដូចគ្នាមានលក្ខណៈនឹងម៉ាស់ដូចគ្នាអញ្ចឹងអាតូមនៃធាតុខុសគ្នាប្រកបជាលក្ខណៈអាចនឹងម៉ាស់ដូចគ្នាប៉ុន្តែមិនអញ្ចឹងនេះហេតុអ្វីបានជាអញ្ចឹងទោះតែអញ្ចឹងបើអញ្ចឹងដោយសារតែភាគលិតរបស់វាគឺខុសគ្នាហើយចំនួនអាតូមគឺវាខុសគ្នាដែរចំនួនអាភិលអត់ដែលបង្កអាតូមហ្នឹងគឺវាខុសគ្នាដែរអញ្ចឹងកាលណាភិលអត់ដែលបង្កហ្នឹងវាខុសគ្នាអញ្ចឹងម៉ាស់របស់វាគឺដាច់ខាត់ខុសគ្នាឧទាហរណ៍ថាអាតូមមួយឧទាហរណ៍ដូចអ៊ីដ្រូសែនអ៊ីដ្រូសែនក្នុងខ្លួនរបស់វាគឺមានប្រូតុងចំនួន1ហើយនិងអេឡិចត្រុង1អញ្ចឹងបើយើងយកទៅថ្លឹងទៅម៉ាស់របស់វាប៉ុណ្ណេះឧទាហរណ៍អញ្ចឹងណាប៉ុន្តែដល់ពេលចូលដល់អេលីយ៉ូមវិញមានប្រូតុង2ហើយមានណឺត្រុង2អញ្ចឹងទៅហើយអេឡិចត្រុង2អញ្ចឹងទៅអញ្ចឹងមានន័យថាធាតុផ្សំដែលមានក្នុងខ្លួនរបស់វានឹងគឺវាខុសគ្នាអញ្ចឹងតើកណ្ណាខុសគ្នាគឺលក្ខណៈរបស់វាពេលដែលប្រតិកម្មក៏ខុសគ្នាហើយម៉ាស់ក៏ខុសគ្នាដែរហើយនេះគឺជារូបដែលតំណាងឲ្យតារាងខួបរបស់យើងដែរហើយតំណាងឲ្យកំហុសអាតូមអញ្ចឹងយើងមើលទៅនេះអ៊ីដ្រូសែនតូចអញ្ចឹងម៉ាស់វាប្រកបជាតូចហើយហើយដល់ពេលសេសូមនេះកំហុសរបស់វាធំអញ្ចឹងម៉ាស់របស់វាប្រកបជាធំជាងអ៊ីដ្រូសែនអញ្ចឹងទៅហើយលក្ខណៈរបស់វាក៏ខុសគ្នាដែរអញ្ចឹងអាមូលហេតុដែលធ្វើឲ្យកំហុសវាខុសគ្នានិងម៉ាស់ខុសគ្នានឹងហើយគឺដោយសារអីដោយសារដែលភាគអត់បង្កវានឹងគឺវាខុសគ្នាឧទាហរណ៍ដូចធាតុខ្លះមានអេឡិចត្រុងតិចធាតុខ្លះមានអេឡិចត្រុងច្រើនមានប្រូតុងតិចប្រូតុងច្រើនណឺត្រុងតិចណឺត្រុងច្រើនអញ្ចឹងទៅអញ្ចឹងពេលដែលវាប្រតិកម្មគ្នាក៏វានឹងលក្ខណៈខុសគ្នាហើយម៉ាស់របស់វាក៏ខុសគ្នាទៅតាមនឹងដូចគ្នាដែរបាទអញ្ចឹងនេះគឺជាហេតុផលដែលធ្វើឲ្យអាតូមនៃធាតុផ្សេងគ្នានឹងគឺវាមានលក្ខណៈខុសគ្នាវាមិនខុសអីពីមនុស្សរបស់យើងទេមនុស្សរបស់យើងឧទាហរណ៍ថាលោកគ្រូអញ្ចឹងមានម៉ាស់70គីឡូក្រាមឧទាហរណ៍អញ្ចឹងណាហើយដល់ពេលបងប្អូនមានម៉ាស់40គីឡូក្រាមឧទាហរណ៍អញ្ចឹងអញ្ចឹងប្រកបជាវាយគ្នាអាចថាអត់ឈ្នះលោកគ្រូអញ្ចឹងទៅអូខេអានឹងជាឧទាហរណ៍ក្រៅផ្លូវការទេប៉ុន្តែយើងអាចដឹងបានកាលណាធាតុមកកវាខុសគ្នាគឺវានឹងមានលក្ខណៈខុសគ្នាទៅតាមនឹងម៉ាស់ក៏វាខុសគ្នាទៅតាមនឹងដែរបាទអញ្ចឹងនេះចំពោះចម្លើយសំណួរទី11របស់យើងបាទអញ្ចឹងចូលទៅដល់សំណួរទី12សំណួរទី12តើគេអាចមើលអាតូមដែលផ្ទៃទៅទេបានទេព្រោះអ្វីអញ្ចឹងនិយាយហើយអាតូមជាភាគអត់តែតូចបំផុតដែលគេមិនអាចបែកបាន
អញ្ចឹងអាចមើលឃើញអត់ហើយមិនបានអត់អាចមើលឃើញហើយមិនបានមើលឃើញបាទអញ្ចឹងចម្លើយគឺយើងមិនអាចមើលឃើញអាតូមនៅភ្នែកទទេបានទេហើយមូលហេតុគឺដោយសារតែអាតូមនឹងវាតូចខ្លាំងពេកអញ្ចឹងតើកាលណាតូចពេកយើងមើលមិនចេញទៅមើលមិនឃើញណាសំបីតែយើងនិយាយចំពោះសមោចណាសមោចប៉ុណ្ណឹងហើយយើងមើលមិនសឹងតែមិនចង់ឃើញផងហើយអាតូមនេះវាតូចជាងសមោចហ្នឹងរាប់លានដងទៀតអញ្ចឹងតើកាលណាតូចជាងរាប់លានដងទៀតមានន័យថាយើងយកសមោចហ្នឹងទៅច្រាំចេញជារាប់លានចំណែកអីទៅអាហ្នឹងមិនចេញជាចំណែកអាតូមអញ្ចឹងប្រកបជាមើលលែងឃើញគឺវាតូចខ្លាំងមែនទែនអញ្ចឹងណាអញ្ចឹងផ្នែករបស់យើងគឺអត់អាចញែកដឹងថាអាតូមនេះប្រមាណទេបាទបើសិនជាអញ្ចឹងតើទៅធ្វើដូចម្តេចទៅបានមើលឃើញអាតូមទៅហ្នឹងគឺជាសំណួរទី13របស់យើងអញ្ចឹងបើសិនជាតូចពេកទៅធ្វើមិនទៅណោះមិនមើលឃើញណោះអូខេអញ្ចឹងចម្លើយគឺដើម្បីមើលឃើញអាតូមគឺគេត្រូវប្រើប្រាស់មីក្រូទស្សន៍អេឡិចត្រូនិកហើយមីក្រូទស្សន៍អេឡិចត្រូនិកហ្នឹងតើតែអាចពង្រីកបានមួយលានដងអីឬក៏លឹះហ្នឹងវាតែល្អអាហ្នឹងបានគេអាចមើលឃើញអាតូមបានហើយពង្រីកបានមួយលានដងហើយយើងមើលអាតូមទៅក៏មិនឃើញច្បាស់ប្រហែលដែរវារៀងនៅព្រាព្រានេះបើសិនជាយើងមើលទៅលើនេះនៅក្នុង desktop box គេក្នុងនេះអញ្ចឹងបើសិនជាយើងមើលមកអូខេគេចេញមិនទៅច្បាស់អីប្រហែលដែរអញ្ចឹងគឺគេអាចញែកសម្គាល់មើលតាមនឹងបានអញ្ចឹងអាហ្នឹងគឺជាដើម្បីមើលអាតូមណាគឺប៉ុណ្ណឹងអញ្ចឹងនេះយើងនិយាយថាអាតូមវាចុះទ្រាំតែប្រូតុងណឺត្រុងអេឡិចត្រុងដែលតូចជាងអាតូមទៀតធ្វើមិនទៅអាហ្នឹងរត់តែពិបាកទៀតបាទអញ្ចឹងនេះគឺជាចម្លើយនៃសំណួរលេខ13របស់យើងអញ្ចឹងគឺយើងត្រូវប្រើប្រាស់មីក្រូទស្សន៍អេឡិចត្រូនិកដែលអាចមានសមត្ថភាពពង្រីកបានលៀនដងទៅអាចមើលឃើញបើសិនជាមីក្រូទស្សន៍អេឡិចត្រូនិកធម្មតាដែលសមត្ថភាពវាពង្រីកបានត្រឹម1000ដងអីក៏មិនអាចមើលអាតូមឃើញបានដូចគ្នាដែរគឺតរតែយ៉ាងហោចណាស់ at least គឺ1លានដងបាទចឹងនេះគឺជាចម្លើយលេខ13របស់យើងចូលទៅដល់សំណួរលេខ14ហេតុអ្វីបានជាគេចាំបាច់បង្កើតគំរូអាតូមមិនចឹងណោះនិយាយដឹងហើយបង្កើតគំរូអាតូមថាអីណាបាទអាតូមតូចតែមួយតែបង្កើតថាអីចឹងយើងបង្កើតជាអាចដឹងហ៎អញ្ចឹងពាក្យថាគំរូគឺគេបង្កើតមកដើម្បីទុកមើលនឹងឯងដើម្បីធ្វើជាតំណាងតាំងឲ្យវ័យផ្សេងទៀតចឹងណាអញ្ចឹងគំរូអាតូមមានថាគឺគេបង្កើតមកដើម្បីតំណាងឲ្យអាតូមហើយមូលហេតុបើសិនជាយើងគិតដូចនេះទៅគឺយើងអាចនឹងដឹងហើយជាងទាំងហើយថាអាតូមវាតូចមែនទែនដល់អាចមើលឃើញដោយភ្នែកទទេបានអញ្ចឹងបើសិនជាយើងចង់សិក្សាពីវាប្រហែលជាអាចនឹងរៀនពិបាកបន្តិចដូច្នេះបើសិនជាយើងមានគំរូអាតូមដែលបង្កើតចេញមកអាចថាមានទំហំមួយដែលយើងអាចកាន់អាចមើលលក្ខណៈរបស់វាបានអញ្ចឹងយើងអាចសិក្សាពីវាបានងាយស្រួលដែរបាទអញ្ចឹងចំណុចរបស់យើងគឺបែបនេះគឺពីព្រោះអីពីព្រោះដើម្បីតាំងឲ្យអាតូមហើយនឹងងាយស្រួលក្នុងការសិក្សាពីលក្ខណៈរបស់អាតូមចឹងទៅឬក៏យើងបង្កើតជាម៉ូលេគុលមួយតើម៉ូលេគុលហ្នឹងមានរូបរាងម៉េចតើតើយើងយកអាតូមហ្នឹងយកមកទៅរៀបបញ្ចូលគ្នាចឹងទៅតើយើងនឹងអាចឃើញម៉ូលេគុលកាបូនឌីអុកស៊ីតរូបរាងរបស់វាគឺបែបនេះម៉ូលេគុលទឹករូបរាងរបស់វាគឺបែបនេះនិងម៉ូលេគុលផ្សេងផ្សេងទៀតសមាសធាតុផ្សេងផ្សេងទៀតដែរចឹងទៅបាទចឹងនេះគឺជាចម្លើយលេខ14របស់យើងចំពោះសំណួរទី15វិញតើជាទូទៅគេប្រើប្រាស់ខ្នាតអវ័យសម្រាប់វាស់កម្មរបស់អាតូមហើយហេតុអីអញ្ចឹងយើងដឹងហើយថាអាតូមវាតូចមែនទែនណាតើតើមីក្រូទស្សន៍អេឡិចត្រូនិកប្រតិកបានមួយលានដងអីអាហ្នឹងបានយើងអាចមើលឃើញទំហំអាតូមបានឬក៏មើលឃើញអាតូមបានអញ្ចឹងមានថាតូចមែនទែនអញ្ចឹងបើសិនជាតូចពេកអញ្ចឹងតើយើងអាចយកខ្នាតម៉ែត្រមកវាស់បានទេអញ្ចឹងចម្លើយប្រកបជាអត់ទេអញ្ចឹងមានថាគឺយើងត្រូវប្រើខ្នាតមួយណាដែលវាតូចតូចខ្លាំងមែនទែនទៅអាចយកវាមកវាស់បានបាទអញ្ចឹងចម្លើយគឺគេប្រើប្រាស់ខ្នាតណាណូម៉ែត្រដោយសារអីដោយសារតែខ្នាតណាណូម៉ែត្រនេះគឺជាខ្នាតមួយដែលតូចខ្លាំង
អញ្ចឹងគឺយើងអាចប្រើទៅគឺវាស័ក្តិសមនៅក្នុងការវាស់កម្មរបស់អាតូមពីព្រោះអីកម្មអាតូមឬក៏អាតូមហ្នឹងវាតូចខ្លាំងពេកអញ្ចឹងយើងប្រើខ្នាតណានូម៉ែត្រគឺវាសមរម្យហើយណានូម៉ែត្រនេះបើសិនជាយើងគិតទៅគឺវាស្មើនឹង10សេគន្ធដក9ម៉ែត្រឬក៏អាចនិយាយបានថាស្មើនឹង 0.008 ដងហើយលេខ1អញ្ចឹងទៅអញ្ចឹងមានថាតូចជាងម៉ែត្រហ្នឹងចំនួន1000លានដងអីចឹងទៅអញ្ចឹងគឺវាតូចខ្លាំងមែនទែនអញ្ចឹងកាលណាតូចខ្លាំងមែនទែនគឺយើងអាចវាស់បានហើយនេះគឺជារូបភាពតាំងឧទាហរណ៍ដូចកាក់ប៉ុណ្ណឹងអញ្ចឹង1សង់ទីម៉ែត្រអញ្ចឹងយើងអាចប្រើខ្នាតសង់ទីម៉ែត្របានហើយសរសៃសក់វារៀងតូចដែរតែយើងអាចមើលឃើញគឺយើងអាចប្រើខ្នាតមីក្រូម៉ែត្រអញ្ចឹងទៅវីរុសក៏ដូចគ្នាបន្តែដល់ពេលចូលដល់អាតូមវិញគឺយើងប្រើខ្នាតណានូម៉ែត្រដែរពីព្រោះអីអាតូមឬក៏មូលគុលហ្នឹងគឺវាតូចខ្លាំងមែនទែនអញ្ចឹងខ្នាតដែលស័ក្តិសមជាមួយនឹងវាបំផុតនោះគឺប្រកបជាខ្នាតណានូម៉ែត្រហ្នឹងហើយបាទអញ្ចឹងគឺយើងរើសនិយាយរួមមិនមែនគេចេះតែតាំងទេប៉ុន្តែយើងនៅតែអាចតាំងថាខ្នាតឬក៏កម្មរបស់អាតូមហ្នឹងវាស់ដោយខ្នាតផ្សេងទៀតក៏បានប៉ុន្តែគ្រាន់តែថាខ្នាតណានូម៉ែត្រគឺវាស័ក្តិសមជាងគេហើយហេតុអីបានវាស័ក្តិសមជាងគេគឺដោយសារតែវាតូចល្មមដែលសមស្របជាមួយនឹងអាតូមហ្នឹងប៉ុន្តែក៏នៅមានខ្នាតផ្សេងទៀតដែលតូចជាងណានូម៉ែត្រដែរប៉ុន្តែបើតូចជាងទៀតយើងយកវាមកប្រើក៏វាមិនសូវសមប៉ុន្មានដែរបាទបាទអញ្ចឹងនេះគឺជាចំណោយលេខ15របស់យើងបាទអញ្ចឹងចំពោះនៅថ្ងៃនេះផងដែរគឺលោកគ្រូសូមបញ្ចប់មេរៀនរបស់យើងសំណួរចម្លើយមេរៀនរបស់យើងនៅពេលនេះតែម្ដងហើយយើងនឹងជួបគ្នាជាមួយនឹងវីដេអូខាងក្រោយដែលយើងនឹងជជែកគ្នាអំពីសំណួរចម្លើយដូចគ្នាប៉ុន្តែគឺយើងតពីសំណួរលេខ15គឺចូលសំណួរទី16បាទអញ្ចឹងនៅពេលនេះលោកគ្រូសូមអរគុណសូមជម្រាបលា